នគរបាលព្រហ្មទណ្ឌរាជធានីភ្នំពេញស្រាវជ្រាវឃាត់ខ្លួនជនសង្ស័យ10នាក់ដែលប្រព្រឹត្តបទល្មើសពីរករណីផ្សេងគ្នា។ អនុវត្តតាមបទបញ្ជាពីឯកឧត្តមឧត្តមសេនីយ៍ឯកជួននរិន អគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញ កម្លាំងការិយាល័យនគរបាលព្រហ្មទណ្ឌកម្រិតស្រាលបានធ្វើការស្រាវជ្រាវឃាត់ជនសង្ស័យចំនួន10នាក់ដែលប្រព្រឹត្តបទល្មើសពីរករណី។ ករណីទី1 ការកាប់និងវាយម៉ូតូឲ្យខូចខាតសម្ភារៈនៅចំណុចម៉ាកយីហោ N26 មុខការ៉ាអូខេផ្លូវបេតុងភូមិថ្មី សង្កាត់ដង្កោ ខណ្ឌដង្កោ កាលពីថ្ងៃទី21ខែមីនាឆ្នាំ2026។ ករណីទី2 មុខសញ្ញាសេះសល់ប្រើកំបិតនិងដុំថ្មកាប់ទៅលើម៉ូតូឲ្យខូចខាតម៉ូតូចំនួន4គ្រឿង នៅចំណុចមុខផ្ទះលេខ18ផ្លូវលេខ562 សង្កាត់បឹងកក់ទី1 ខណ្ឌទួលគោក រាជធានីភ្នំពេញ កាលពីថ្ងៃទី24ខែមីនាឆ្នាំ2026។ ឃាត់ខ្លួនជនសង្ស័យចំនួន10នាក់។ ទី1 ឈ្មោះត្រីវិឆ័យហៅឆៃ ប្រុស អាយុ17ឆ្នាំ។ ទី2 ឈ្មោះសុខុនបញ្ញស័កហៅស័ក ភេទប្រុស អាយុ16ឆ្នាំ។ ទី3 ឈ្មោះវឹងជ្រុងដេវីតហៅវីត ភេទប្រុស អាយុ17ឆ្នាំ។ ទី4 ឈ្មោះហាក់ឧត្តមរក្សាហៅខ្មៅ ភេទប្រុស អាយុ18ឆ្នាំ។ ទី5 ឈ្មោះហេងសុកណានហៅម៉ាប់ ភេទប្រុស អាយុ18ឆ្នាំ។ ទី6 ឈ្មោះអានសុបញ្ញាហៅផៅញ៉ា ភេទប្រុស អាយុ17ឆ្នាំ។ ទី7 ឈ្មោះច័ន្ទវណ្ដា ភេទប្រុស អាយុ17ឆ្នាំ។ ទី8 ឈ្មោះសុនកកដា ភេទប្រុស អាយុ17ឆ្នាំ។ ទី9 ឈ្មោះរុំសម្បត្តិធីរីហៅគីដូ ភេទប្រុស អាយុ17ឆ្នាំ។ ទី10 ឈ្មោះលេងមេងសៀង ភេទប្រុស អាយុ18ឆ្នាំ។ បច្ចុប្បន្នជនសង្ស័យខាងលើកំពុងឃាត់ខ្លួនជាបណ្ដោះអាសន្នដើម្បីចាត់ការតាមនីតិវិធី។